ចឹងលំអិតមួយមួយពីការប្រើសម្រាប់ខោស្លៀកបបិទគឺម៉ាក់ដឹងហើយថាប្រើពេលណាអញ្ចឹងសម្អាតធ្នេគឺម៉ាក់ប្រើមួយថ្ងៃ3ដងនៅក្នុងហ្នឹងគឺមាន compress គ្រប់ចំនួនដែលម៉ាក់ត្រូវប្រើអត់ប្រើលើសពីចំនួនដែលយើងដាក់នឹងទេទោះបីជាម៉ាក់ជាឬក៏មិនជាក៏ដោយប្រើត្រឹមតែរយៈពេល7គឺទៅ10ថ្ងៃទេហើយប្រើជាមួយនឹងទឹកអនាម័យប្រើជាមួយនឹងទឹកអនាម័យមួយថ្ងៃម្ដងប្រើពេលណាក៏បានដែរបើចាំប្រើចូលគ្នាក៏បានដែរប៉ុន្តែពួក spray នេះគឺម៉ាក់អាចបាញ់បន្ទាប់ពីម៉ាក់លាងសម្អាតធ្នេនេះហើយមួយថ្ងៃអាចបាញ់មួយដងក៏បានដែរអត់មានស្អិតបតិបតាបបាក់ទេអញ្ចឹងសម្រាប់ប្រភេទនេះប្រើ7ទៅ10ថ្ងៃមួយថ្ងៃ3ដងម្ដង3 compress មានការណែនាំហ្នឹងណាម៉ាក់សម្រាប់ទឹកអនាម័យវិញមួយថ្ងៃតែម្ដងទេពេលណាក៏បានដែរសម្រាប់ spray នេះមួយថ្ងៃមួយដងក៏បានដែរក្រោយសម្អាតធ្នេហ្នឹងក៏បានដែរសម្រាប់ថ្នាំសុលនេះវិញម៉ាក់កាត់កញ្ចក់ដៃឲ្យខ្លីបន្ទាប់មកម៉ាក់យកទៅក្លាសេម្ដងមួយគ្រាប់ក៏បានមុនពេលសុលម៉ាក់ក្លាសេកន្លែងធម្មតាមិនលែងកកទេក្នុង3ថ្ងៃសុលម្ដងសុលអស់មកប្រអប់នឹងដាក់ចូលទ្វារមារបស់យើងទៅជួយថ្នាំសុលនេះបើសិនជាម៉ាក់សម្រាប់វាមិនបាច់យកក៏បានដែរម៉ាក់សម្រាប់ធម្មជាតិគឺអាចប្រើបានណានៅពេលដែលម៉ាក់ចេញពីពេទ្យមកដល់ផ្ទះម៉ាក់មិនបាច់ក្លាសេទាំងអស់ទេក្លាសេតែមួយគ្រាប់មួយគ្រាប់ដែលម៉ាក់ត្រូវយកទៅសល់ទៅបានហើយម៉ាក់ដាក់កន្លែងក្លាសេធម្មតាមិនបាច់កន្លែងកកទេនៅពេលដែលម៉ាក់សល់គឺសល់ពេលយប់ល្អមែនទែនពីព្រោះយើងអត់សូវងើបដែរអញ្ចឹងមុនដែលពេលយើងសល់ហ្នឹងគឺយើងត្រូវកាត់កញ្ចុកដៃឲ្យយើងឲ្យខ្លីយើងសម្អាតដៃយើងឲ្យស្អាតម៉ាក់ដាក់វាចូលទៅលុករៀងជ្រៅបន្តិចបើខ្លាច់ប៉ះមុតអីទេគ្រាន់ថ្នមដៃទៅវាអត់មានបញ្ហាអីទេរៀងឲ្យញើតបន្តិចក៏អត់មានបញ្ហាអីទេម៉ាក់សល់រៀងជ្រៅបន្តិចទៅបន្ទាប់មកម៉ាក់គេងកុំតន់អាងើបឈរភ្លាមភ្លាមអីអញ្ចឹងបានថាមុនយើងសល់យើងកុំញ៉ាំទឹកច្រើនពេកម៉ាក់កុំតន់អាងើបឈរភ្លាមឲ្យវាជ្រាបចូលសិនហើយសម្រាប់ថ្នាំសនឹងវិញគឺជួយឲ្យទ្វាររបស់យើងតូចលឿនប៉ុន្តែមិនលើសពីទំហំចាស់របស់ម៉ាក់ឯណាអត់មានរុំតូចដូចកំមុំអីអត់ទេហើយផ្សារខាងក្នុងលឿនដាក់ទៅគឺតិចតិចស្រុបស្រួលខ្លួនអត់ពិបាកទេ។